ចូលហ៎បាទបងប្អូនចូលគីឡូហើយមានទូចទេណា ស្មាត់ អឺធំមកធំមកបានមកមកហូបហើយយកហើយសួស្តីបងប្អូនថ្ងៃនេះនាំអារម្មណ៍បងប្អូនទៅជាមួយនឹងការចងរឹងដេកយើងមិនមែនបោះតង់ទេគឺយើងចងរឹងដេកហើយយើងរកបែបត្រីយើងទៅនេះគឺយើងអត់បានទិញម្ហូបទៅតាមទេគឺយើងយកតែគ្រឿងស្ករអំបិលប៊ីចេងយើងដើម្បីយើងឆាឡែនមួយថ្ងៃមួយយប់យើងរកត្រីហូបនៅក្នុងកន្លែងស្ទូចហ្នឹងហើយយើងចងរឹងដេកកន្លែងដែលយើងទៅនេះគឺគេហៅថាភូមិភិស្រុកអូយ៉ាដាវខេត្តរតនគិរី បងប្អូនបងប្អូនមើលផ្លូវចូលពិបាកមែនតើបងប្អូនអ្នកមុំមុំរកផ្លូវចូលអត់ឃើញទេឥឡូវយើងដាក់នំប៉័ងមួយដើមដើម្បីសកួរកាពះសិនខ្លាចចូលដល់ហ្នឹងរកត្រីអត់បានយើងអំបិលហើយចោះភ្នំមែនតើបងប្អូនមុំយើងដល់បេនយើងប្លង់យើងហ្នឹងពិបាកយូរណាស់បងប្អូនអើយដល់ហើយបងប្អូនអើយប្លង់នេះ ចឹងយប់ហ្នឹងយើងមកជីបោះរកន្លែងចងរឹងនៅប៉ែវែងខាងនេះហើយយើងស្ទូចត្រីម្ដុំប៉វែងនេះចឹងកន្លែងនេះអេមកបងប្អូនឥឡូវនេះយើងដាំបាយសកួរទុកយប់ឲ្យបងប្អូនតែសភាពស្អាតណាស្ងប់ស្ងាត់ល្អបងប្អូនអើយថៃចូលហ៎មួយទៀតហើយមួយទៀតហើយមើលលើកមើលប៉ុណ្ណាលើកកដៃឡើងមើលអឺធំមកធំមកបានមកមកហូបហើយយប់នេះ មកដឹងដំបូង បងប្អូនបងប្អូនចូលគីឡូហើយបាទបងប្អូនចូលគីឡូហើយ នេះ ឡើងឡើងបាន មើលប៉ុណ្ណាប៉ុនប៉ុនកដៃខ្ញុំមកប៉ុនកដៃខ្ញុំមិនទូចទេណា ស្មាត់យោ ក្បាលណាអែមអែមអែមមកបាយបងប្អូនថៃយើងរកបានយប់មិញបានតែ3 4ក្បាលយើងទុកទៅផ្ទះខ្លះហើយយើងអាំងវាហូបមួយបាយដាំសសស្រីរៀបចំទៅវិញនេះនេះកន្លែងនេះស្អាតមែនទែនតែអ្នកណាដែលមកលេងកន្លែងនេះបងប្អូនគួរប្រយ័ត្នប្រយែងទេដោយសារយប់ឡើងទឹកឡើងហ៎បងប្អូនយប់ឡើងនៅប្លុកនេះគឺទឹកវាលិចទាំងអស់ហ្មងផ្លូវដើរអត់មានទេមានតែមកកាត់មកកាត់ ចឹងបើថាបងប្អូនមកចង់រឿងឬបោះតង់បងប្អូនគួរតែបោះនៅលើម្ដុំនេះហើយខ្ញុំកំពុងអង្គុយហូបបាយនេះ